ស្វាគមន៍មកកាន់ឆាណែលប្រខេអិចអភិសរញោមចុចហើយបាទសំឡេងនៅអត្តបទដកស្រង់បាទខ្លីៗចំណុចទី21ចំណុចទី9ដល់ប្រភេទអ្នកស្ដាប់ដែលអត្តបទទី1មានចំណងជើងថាមេនីតាអាចប្រឈមមុខនឹងជំងឺបាក់ទឹកចិត្តហើយកើតរឿងជាមួយអ្នកនាងសេងសុខឃឹមស្របពេលដែលបាយឃ្លីរូបនាងធ្លាប់មានប្តីនឹងមាននឹងមានកូនពីថានទីផងអញមិនចឹងទៅវិញបាទធ្លាប់តែហៅកញ្ញាមេនីតាកញ្ញាណាណាបាទលោកនេះស្រាប់តែបាយធ្លាយថាខ្លួនបាទមិននៅកំមុំអីនោះទេបាទមានស្វាមីហើយនឹងមានកូនដល់ទៅ2នាក់ឯណោះបាទតើជាការប៉ិតឬក៏យ៉ាងណាបាទទីទៀតយើងមកតាមដានសម្ដិតបន្ថែមបាទទី2ត្រៀមសម្ដេចតេជោហ៊ុនសែនប្រកាសនឹងរៀបចំព្រឹត្តិការណ៍អង្គការសង្គ្រាមឡើងវិញនៅថ្ងៃបុណ្យចូលឆ្នាំខ្មែរឆ្នាំ2022នេះបាទប្រិមិត្តនេះគឺតកតងនឹង នៅខាងមុខបាទឱកាសពិធីបុណ្យចូលឆ្នាំថ្មីនេះខ្មែរឆ្នាំ2022នេះបាទសម្ដេចប្រកាសថានឹងរៀបព្រឹត្តិការណ៍អង្គការសង្គ្រាមបាទនៅឯខេត្តជំរាបឯណោះដូចថាខកខានបាទប្រមាណឆ្នាំដោយសារតែកូវីដ19បាទយ៉ាងប្រិមិត្តយើងត្រៀមខ្លួនបាទទៅដើរលេងកំសាន្តគឺថាសប្បាយទាំងអស់គ្នាបាទយ៉ាងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដោយតទៅមេនីតាអាចប្រឈមមុខនឹងជំងឺបាក់ទឹកចិត្តក្រោយមានរឿងជាមួយអ្នកនាងសេងស
ហើយមានអ្នកចែករំលែកយ៉ាងប្រុងប្រយ័ត្នលើបណ្ដាញសង្គមFacebook ត្រូវបានគេយកទៅបង្ហោះហើយមានអ្នកចែករំលែកយ៉ាងប្រុងប្រយ័ត្នលើបណ្ដាញសង្គមFacebook តែខ្ញុំចូលចិត្តធ្វើតាមច្បាប់រឿងជេដល់ម៉ែខ្ញុំទាំងអស់អត់ដឹងរឿងអីសោះហើយអត់ដឹងខុសទៀតនិយាយជាមួយខ្ញុំផ្សេងនិយាយជាមួយគេផ្សេងតាមអត់ទាន់ប្រដៅកូនចៅខ្មែរថាប្រទេសមានច្បាប់គ្រួសារមានវិន័យធ្វើជាអាចដល់ត្រូវធ្វើជាគំរូល្អនាំបទពិសោធន៍ថ្មីៗល្អៗចែករំលែកដល់អ្នកគ្រប់គ្រងទោះណាពូកែនិយាយអត់អាចគេជេអីមើលវីដេអូនឹងទៅជេគេហើយអត់ជេមែនគេស្លូតមិនដឹងអីទេ តែគេចង់ឲ្យអ្នករៀននិយាយសារជាថ្មីរៀនគិតមុននឹងនិយាយមិនមែនខុសហើយគ្រាន់តែសុំទោសហើយក៏ជាប់រឿងនោះទេវប្បធម៌ចេះសុំទោសសម្រាប់អ្នកដែលខុសហើយចេះកែបាទប្រិមិត្តនេះគឺចាក់ទៅនឹងការបែកធ្លាយវិរុកថតបាទអ្នកនាងមេនីតាស្មានតែនៅក្រមុំណាបាទតាមពិតគឺមានប្តីមានកូនដល់ទៅពីអ្នកទៅហើយបាទប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀត នឹងកិច្ចបញ្ជូនសែនប្រកាសនឹងរៀបចំព្រឹត្តិការណ៍អង្គរសង្គ្រាមឡើងនៅថ្ងៃបន្តចូលឆ្នាំខ្មែរឆ្នាំ2022នៅក្នុងឱកាសអញ្ជើញជាអធិបតីក្នុងកម្មវិធីបទកីឡាជាតិលើកទី3និងកីឡាជាតិប៉ារ៉ាហ្គេមលើកទី1នៅពហុកីឡដ្ឋានជាតិមរតកដែកចូលនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2022កន្លងទៅនោះសម្តេចតេជោហ៊ុនសែនបានប្រកាសថាកម្ពុជានឹងបន្តប្រព្រឹត្តពិធីអង្គរសង្គ្រាមដែលជាព្រឹត្តិការណ៍ប្រចាំឆ្ន
đầm náng bởi tết gặp phần bạp thô ả rục bấy nên mình đâu chết rồi bỏ ổng ca dùng sức cố khá chìa gặp bật nô. Bởi mệt này cử tẹp tường nâng xâm đại dạy cho hồn sáng bàn phạc ca thà nâng riêng chóm bà tự ca ổng cô sông kran bà lăng vĩnh nơi chân nàm bị bọn phí bây tháng mục bàn chân bọn ôn bà triêm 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 thạ vị ca triêm thà lên khổng san bà khổng áo ca cho chân nàm thơ mây ní cần thà đăng tài sơ bài thì thấy vì bố ấy khán và bật mà ở dạ về bảo mạng chân nàm đòi xa tại Covid-19. Ở con bài mật xâm rạp ca tạm đàn này ạc bạc lấy tăng pin này.